្រាមមកដល់ទៅមួយលោកមកចាំតាតាតាននេះយ៉ាងមួយស្វាបាទជឿត្រាមបងប្អូនលោកវាសាកាជឿត្រាមមកស្រាមតាមមកមកជួយស្យ៉ាងYeah.
ាប់លោកស្រីនៅកញ្ញាប្រិយមិត្តនៃក្រុមនៃទីមិត្តឫសូមប្រោសសូមឲ្យដល់កម្លាំងកងអង្គក្រុមនៃព្រះរាជាណាចក្រកម្ពុជាព្រះប្រជាហាននឹងប្រកាសមកកែនឹងមិនមានសម្រាប់ទៅវិញកីឡាបងគូក្រង